ជីវប្រវត្តិរបស់ព្រះនាងសកលាធារីព្រះនាងសកលាធារីជាអ្នកទ្រទ្រង់នូវអរិយធម៌ថែមទាំងបានទទួលការលើកតម្កើងពីព្រះលោកនិយោថាជាស្ត្រីមានគុណធម៌ជាឧបាសិកាដែលជាអ្នកមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនានេះតាំងពីនៅវ័យក្មេងៗទើបរាប់ថាជាស្ត្រីមានគុណធម៌ដែលជាតួយ៉ាងទាំងជាអ្នកបានទទួលការលើកតម្កើងពីព្រះមហាមុនីទុកនៅក្នុងតំណែងជាអេតតកៈគឺជាអ្នកប្រសើរជាងភិក្ខុនៃទាំងឡាយផ្នែកខាងមានទិព្វចក្ខុជីវប្រវត្តិរបស់ព្រះនាងសកលាភិក្ខុនីក៏មានសម្ដែងទុកទាំងក្នុងអតីតជាតិនិងបច្ចុប្បន្នជាតិផងដែរតាមដែលមានរឿងពលទុកនៅក្នុងអត្ថកថាមនោរដ្ឋពុរណីដែលជាអត្ថកថាអធិប្បាយសេចក្តីបាលីនៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតនិងក្នុងអត្ថកថាបរមត្ថទីបនីដែលជាអត្ថកថាអធិប្បាយសេចក្តីបាលីក្នុងគម្ពីរខុទ្ទកនិកាយថេរីគាថាថាក្នុងអតីតកាលព្រះនាងសកលាភិក្ខុនីនេះធ្លាប់បានកើតនៅក្នុងរាជត្រកូលជាព្រះរាជធិតារបស់ព្រះបាទនន្ទរាជក្នុងនគរហង្សវតីត្រូវនឹងពុទ្ធកាលនៃព្រះបតមុត្តរសម្ពុទ្ធព្រះនាងទ្រង់បានជាព្រះភិក្ខុនីផ្សេងពីព្រះមាតារបស់ព្រះលោកនាថនិងទ្រង់ព្រះនាមថានន្ទាថ្ងៃមួយកាលព្រះនាងធំដឹងក្តីហើយព្រះនាងបានទៅស្ដាប់ព្រះធម៌ទេសនានៅក្នុងសំណាក់របស់ព្រះបតមុត្តរសម្ពុទ្ធគ្រានោះព្រះនាងបានទតឃើញព្រះបរមសាស្តាទ្រង់បានប្រកាសតែងតាំងភិក្ខុនីមួយរូបទុកនៅក្នុងតំណែងជាអេតតកៈគឺឲ្យជាអ្នកប្រសើរជាងភិក្ខុនីទាំងឡាយផ្នែកខាងមានទិព្វចក្ខុព្រះនាងឃើញដូច្នោះហើយក៏នឹកពេញចិត្តទើបជាបច្ច័យធ្វើឲ្យព្រះនាងកើតការពេញចិត្តធ្វើបុណ្យកុសលឡើងហើយក៏បានតាំងបនិធានគឺសេចក្តីប្រាថ្នានៅក្នុងតំណែងនោះព្រះនាងក៏បានប្រឹងប្រែងធ្វើសេចក្តីល្អរហូតអស់ប្រជញ្ញរបស់ព្រះនាងកាលព្រះនាងសោយព្រះវិលាល័យទៅហើយព្រះនាងក៏បានទៅកើតនៅក្នុងទីវលោកបានត្រាច់រង្គត់ទៅមកគឺស្លាប់កើតស្លាប់កើតស្លាប់នៅតែក្នុងសុគតិទីវលោកប៉ុណ្ណោះតមកក្នុងពុទ្ធកាលនៃព្រះកស្សបៈសម្ពុទ្ធព្រះនាងបានទៅកើតនៅក្នុងត្រកូលព្រាហ្មណ៍កាលដែលនាងធំដឹងក្តីហើយបានទៅបួសជាបរិពារយិកាប្រក្តីរបស់នាងតែងតែត្រាច់ទៅតែម្នាក់ឯងថ្ងៃមួយនាងបានដើរទៅសូមព្រេងលុះបានព្រេងហើយនាងក៏បានយកព្រេងនោះទៅដុតធ្វើជាប្រទីបបូជាព្រះចេតិយរបស់ព្រះកស្សបៈសម្ពុទ្ធរហូតនៅទល់ភ្លឺដោយអំណាចផលនៃការបូជាព្រះចេតិយនោះកាលនាងអស់ជីវិតទៅហើយបានទៅកើតនៅក្នុងឋានតាវតិននិងជាអ្នកមានទិព្វចក្ខុហើយបានកើតស្លាប់កើតស្លាប់កើតនៅក្នុងទេវលោកអស់ចន្លោះព្រះពុទ្ធមួយព្រះអង្គក្នុងពុទ្ធកាលនៃព្រះសមណគូដំបរមគ្រូនៃយើងនេះនាងបានមកកើតនៅក្នុងតកូលព្រាមមួយក្នុងនគរសាវត្ថីនាងមានឈ្មោះថាសកលាកាលនាងសកលានោះធំដឹងក្តីហើយគឺអាចដឹងការខុសត្រូវតាមប្រក្រតីសាមញ្ញហើយនឹងជាហេតុដែលធ្វើឲ្យនាងកើតមានសេចក្តីជ្រះថ្លាក្នុងព្រះសាសនានេះរហូតមានឈ្មោះថាជាឧបាសិកាក្នុងគ្រាដែលព្រះលោកនិយោទ្រង់ទទួលការថ្វាយវត្តជាតពុនរបស់អនាថបណ្ឌិតសេដ្ឋីកសាងថ្វាយនៅក្នុងក្រុងសាវត្ថីកាលតមកនាងសកលាឧបាសិកាបានស្ដាប់ប្រធរក្នុងសំណាក់របស់ប្រខៃណាស្របមួយរូបនាងក៏កើតសេចក្តីសង្វេគទើបសម្រេចចិត្តបួសជាភិក្ខុនៃក្នុងព្រះពុទ្ធសាសនានេះក្រោយពីព្រះនាងសកលាភិក្ខុនីបួសហើយក៏មានសេចក្តីព្យាយាមចម្រើននូវវិបស្សនាប្រែថាការឃើញច្បាស់
សំដៅដល់ការធ្វើឲ្យចិត្តស្ងប់អស់ភាពរីមីគឺឃើញថាសភាវៈទាំងឡាយដែលកើតអំពីបច្ច័យតតែងទាំងពួងមិនទៀងទាទុកមិនមែនជាខ្លួនដោយការខំព្យាយាមចម្រើនយ៉ាងនេះមិនយូរប៉ុន្មាននាងក៏បានសម្រេចជាព្រះអរហន្តីគឺជាអ្នកឆ្ងាយចាកសឹកសត្រូវពូគឺកិលេសជាព្រះអរិយបុគ្គលថ្នាក់ខ្ពស់បំផុតនៅក្នុងព្រះពុទ្ធសាសនានេះព្រោះដូច្នោះក្រោយពីនាងបានសម្រេចជាព្រះអរហន្តីហើយនាងក៏បានពូលអំពីជីវប្រវត្តិនៅក្នុងអតីតជាតិនិងបច្ចុប្បន្នជាតិដោយខ្លួនឯងតាមដែលមានសម្ដែងទុកនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានដោយមានសេចក្តីថាព្រះជនស្រីព្រះនាមបតមុត្តរៈទ្រង់ដល់នៅត្រៃនៃធរទាំងពួងព្រះអង្គជានាយកទ្រង់កើតនៅក្នុងកាប់ទី100000អំពីកាប់នេះព្រះអង្គប្រសើរជាងអ្នកប្រាជ្ញទាំងឡាយជាបុគ្គលអាចិន័យប្រតិបត្តិដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដើម្បីសេចក្តីចម្រើនដល់សពសត្វនៅក្នុងមនុស្សលោកព្រមទាំងទេវលោកព្រះវិចិត្រមីទ្រង់ដល់នៅយុសដល់ប្រសើរមានសេរីពូពេញទៅដោយគីឈ្មោះនិងសេចក្តីសរសើរដែលលោកទាំងពួងបូជាហើយប្រកបនៅក្នុងទិសទាំងពួងព្រះអង្គមានសេចក្តីសង្ស័យឆ្លងហើយមានសេចក្តីងឿងឆ្ងល់កន្លងបងហើយមានសេចក្តីត្រេះរិះក្នុងប្រតិយបរិបូរហើយទ្រង់ដល់នៅសម្ពុទញ្ញដល់ដំព្រះសម្ពុទ្ធទ្រង់ប្រសើរជាងនរជនទ្រង់ញ៉ាំងមគ្ដែលមិនទាន់កើតឲ្យកើតឡើងផងសំដែងនៅមគ្ដែលមិនទាន់សំដែងផងបណ្ដោះនៅមគ្ដែលមិនទាន់បណ្ដោះផងព្រះលោកនិយោជជាអ្នកអង្គអាចជាងនរជនព្រះអង្គជ្រាបច្បាស់នៅមគ្ត្រាស់ដឹងនៅមគ្ប្រាប់នៅមគ្ជាគ្រូព្រានបដៅដល់អាដាមប្រសើរជាងសារថីទាំងឡាយព្រះសក្យមុនីព្រះអង្គប្រកបដោយព្រះទ័យករុណាដ៏ធំជាទីពឹងនៃសត្វលោកជាអ្នកដឹកនាំសត្វលោកទ្រង់សម្ដែងប្រធរស្រោចស្រង់នូវសត្វទាំងឡាយដែលមួយចុះនៅក្នុងភពគឺកាមកាលនោះខ្ញុំកើតក្នុងក្រុងហង្សវតីឈ្មោះខត្តយនន្ទាជាស្រីមានរូបល្អប្រកបដោយទ្រព្យមានចិត្តអាណិតអាសូរចំពោះអ្នកដទៃជាស្រីមានសិរីខ្ញុំជាធីតានៃមហារាជព្រះនាមអានន្តជាស្រីមានលំអដល់ប្រសើរជាប្អូនស្រីមានមេដាផ្សេងគ្នានៃព្រះពុទ្ធព្រះនាមបតមុត្តរៈខ្ញុំស្អិតស្អាងដោយគ្រឿងអភរណៈទាំងពួងជាមួយនឹងព្រះរាជកញ្ញាទាំងឡាយហើយចូលទៅកល់ព្រះពុទ្ធទ្រង់មានព្យាយាមធំហើយស្ដាប់ព្រះធម៌ទេសនាគ្រានោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកទ្រង់តាំងភិក្ខុនៃនោះដែលមានចក្ខុដូចជាទឹកក្នុងឋានៈដ៏ប្រសើរក្នុងកណ្ដាលនៃបរិស័ទទាំង4បរិស័ទទាំង4គឺភិក្ខុនៃឧបាសកឧបាសិកាខ្ញុំបានស្ដាប់ពាក្យព្យាករនោះហើយក៏មានចិត្តរីករាយថ្វាយទានដល់ព្រះសាស្តាបានបូជាដល់ព្រះសម្ពុទ្ធដោយគ្រឿងសក្ការៈផ្សេងៗហើយប្រាថ្នានៅទិព្វចក្ខុលំដាប់នោះព្រះលោកនាយកបានត្រាស់នឹងខ្ញុំថានាងនឹងបានសម្រេចតាមសេចក្តីប្រាថ្នានៅដំណែងនោះក្នុងកាប់ទី100000អំពីកាប់នេះព្រះសាស្តាព្រះនាមគូដំកើតឡើងក្នុងអកាកត្រកូលនិងបានត្រាស់ដឹងឡើងក្នុងលោកនាងនឹងបានជាព្រះញាតជាសាវិការបស់ព្រះមានជុមានឈ្មោះថាសកុលាដោយកុសលកម្មដែលខ្ញុំធ្វើល្អនោះផងដោយការតម្កល់ចេតនានោះផងលុះខ្ញុំលះបង់រាងកាយជារបស់មនុស្សហើយក៏បានទៅកើតនៅក្នុងឋានតាវតឹងក្នុងផតកັບនេះព្រះពុទ្ធព្រះនាមកាសបៈព្រះអង្គមានផៅពងដ៏ប្រសើរមានយសធំព្រះអង្គប្រសើរជាងអ្នកប្រាជ្ញទាំងឡាយទ្រង់កើតក្នុងផតកັບនេះកាលនោះខ្ញុំបួសជានាងបរិពីជិកាប្រព្រឹត្តម្នាក់ឯងត្រាច់ទៅដើម្បីភិក្ខាបាននៅវត្ថុត្រឹមតែប្រេងប៉ុណ្ណោះខ្ញុំមានចិត្តជ្រះថ្លាបានអុជប្រទីបដោយប្រេងនោះ
បូជាព្រះចេតិយដ៏ប្រសើរសំរម្យជាងចេតិយទាំងពួងនៃព្រះលោកនាថដ៏ប្រសើរជាងសត្វជាងពីរដោយកុសលកម្មដែលខ្ញុំធ្វើល្អហើយនោះផងដោយការតម្កល់ចេតនានោះផងលុះខ្ញុំលះបង់រាងកាយជារបស់មនុស្សហើយក៏បានទៅកើតនៅក្នុងឋានតាវត្តិនដោយផលនៃកម្មខ្ញុំកើតនៅក្នុងទីណាណាប្រទីបដ៏ធំទាំងឡាយបំភ្លឺដល់ខ្ញុំនៅក្នុងទីនោះនោះខ្ញុំប្រាថ្នារបស់ណាខ្ញុំឃើញរបស់នោះធ្លុះរហូតដល់ក្រៅជញ្ជាំងធ្លុះរហូតខាងក្រៅនៃភ្នំថ្មនេះជាផលនៃការអោយប្រទីបខ្ញុំជាអ្នកមានភ្នែកស្អាតជាអ្នករុងរឿងដោយយុគមានសទ្ធាមានប្រាជ្ញានេះជាផលនៃការអោយប្រទីបឥឡូវនេះដល់មជ្ឈមភពខ្ញុំកើតនៅក្នុងត្រកូលព្រីមមានទ្រព្យនិងស្រូវច្រើនជាត្រកូលរីករាយដែលស្ដេចរាប់អានបូជាហើយខ្ញុំបរិបូរដោយអវយវៈគ្រប់យ៉ាងស្អាតស្អាងដោយអភរណៈទាំងពួងខ្ញុំឈរនៅត្រង់បង្អួចឃើញព្រះលោកនាថត្រង់ប្រទេសជាទីចូលទៅកាន់បុរីខ្ញុំឃើញព្រះពុទ្ធរុងរឿងដោយយុគដែលទេវតានិងមនុស្សធ្វើសក្ការៈហើយត្រង់បរិបូរដោយអនុភុញ្ញជនៈស្អាតស្អាងដោយមហាពុរិសលក្ខណៈ32ប្រការខ្ញុំមានចិត្តរីករាយចាស់ថ្លាពេញចិត្តក្នុងការបូជាកាលខ្ញុំបព្វជិយមិនយូរប៉ុន្មានក៏បានសម្រេចជាព្រះអរហន្តីខ្ញុំជាអ្នកស្ទាត់ជំនាញក្នុងរិទ្ធទាំងឡាយជាអ្នកធ្វើតាមសាសនានៃព្រះសាស្តាដឹងនៅចិត្តនៃបុគ្គលដតីដោយសតតធិដ្ឋដល់ជាទិព្វខ្ញុំដឹងនៅពពេនិវាសាសញ្ញានទិព្វចក្ខុខ្ញុំបានជម្រះហើយខ្ញុំបានញ៉ាំងអាសវៈទាំងពួងឲ្យអស់ហើយជាអ្នកស្អាតបរិសុទ្ធមិនមានមន្ទិលឡើយព្រះសាស្តាខ្ញុំបានបម្រើហើយសាសនារបស់ព្រះអង្គខ្ញុំបានធ្វើហើយភិរៈដ៏ធ្ងន់ខ្ញុំបានដាក់ចុះហើយតណ្ហាជាគ្រឿងនាំសត្វប្រកាន់ភពខ្ញុំក៏បានដកចោលហើយខ្ញុំចាក់ចេញផ្ទះចូលទៅកាន់ភ្នោះដើម្បីប្រយោជន៍ណាប្រយោជន៍នោះដែលជាធរធ្វើឲ្យអស់សង្យោជន៍ជាគឺកិលេសដែលចងសត្វទុកនៅក្នុងវដ្តសង្សារទាំងពូងទាំងខ្ញុំបានសម្រេចហើយលំដាប់នោះព្រះពុទ្ធអង្គប្រសើរជាងនរជនព្រះលោកនិយោគប្រកបដោយមហាករុណាទ្រង់តាំងខ្ញុំជាអេតតកៈដោយព្រះពុទ្ធដីកាថានាងសកលាធេរីជាភិក្ខុនៃប្រសើរបំផុតជាងធេរីទាំងឡាយដែលមានទិព្វចក្ខុកិលេសទាំងឡាយខ្ញុំបានបុតបំផ្លាញហើយភពទាំងអស់ខ្ញុំបានគោះរំលើងហើយខ្ញុំជាអ្នកមិនមានអាសវៈព្រោះបានកាត់ផ្តាច់ចំណងដូចជាមេដំរីកាត់ផ្តាច់នៅទន្លីអូណូខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធជាបុគ្គលដ៏ប្រសើរវិជា3បាន10 1ពពេនិវាសានុសតិញ្ញានគឺរលឹកដឹងជាតិបាន2ចតោបបាតញ្ញានគឺកំណត់ដឹងជុតិនឹងកើត3អាសវៈកញ្ញញានគឺដឹងធ្វើអាសវៈឲ្យអស់ទៅខ្ញុំបានដល់ហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្បទា4គឺ1អដ្ឋបដិសម្បទាគឺបញ្ញាបែកធ្លីក្នុងអដ្ឋ2ធម្មបដិបទាគឺបញ្ញាដែលបែកធ្លីក្នុងធម៌3និរតបដិបទាគឺបញ្ញាដែលបែកធ្លីក្នុងភាសា4បដិភាណបដិសម្បទាគឺបញ្ញាដែលបែកធ្លីក្នុងបដិភាណដោយពូលឆ្លើយតបបានភ្លាមភ្លាមវិមោក8ខ្ញុំបានដល់ហើយវិមោក8គឺបុគ្គលអ្នកមាននៅរូបឈានបុគ្គលនោះបាននៅរូបាវចរិយឈានទាំង4ព្រោះអាស្រ័យកសិនជាវត្ថុខាងក្នុងមានសក់ជាដើមជារបស់ខ្លួនតែឃើញរូបគឺកសិនទាំងឡាយមាននីលកសិនជាដើមនេះជាវិមោកទី1បុគ្គលមិនមានសេចក្តីសង្កល់ក្នុងរូបខាងក្នុងមានសក់ជាដើមរបស់ខ្លួនបុគ្គលដែលបាននៅរូបាវចរិយឈានមិនអាស្រ័យនឹងអាការមានសក់ជាដើមរបស់ខ្លួន
តែងឃើញរូបខាងក្រៅគឺកសិណមាននីលកសិណជាដើមនេះជាវិមោកទី2បុគ្គលមានចិត្តចុះសុបកាន់ឈានក្នុងវណ្ណកសិណដែលបរិសុទ្ធបុគ្គលដែលបានឈានព្រោះអាស្រ័យវណ្ណកសិណមាននីលកសិណជាដើមដែលបរិសុទ្ធថ្លៃថ្លាជាងបុគ្គលទី1ទី2នេះជាវិមោកទី3បុគ្គលដែលកន្លងនៅរូបសញ្ញាដល់នៅសេចក្តីវិនិច្ឆ័យនៃបតិខសញ្ញាទាំងមិនបានធ្វើទុកក្នុងចិត្តនៅអនត្តសញ្ញាដោយប្រការទាំងពួងហើយចូលទៅកាន់អាកាសានញ្ញាយតនៈឈានដោយធ្វើទុកក្នុងចិត្តថាអាកាសមិនមានទីបំផុតដូច្នេះនេះជាវិមោកទី4បុគ្គលដែលកន្លងនៅអាកាសានញ្ញាយតនៈឈានដោយប្រការទាំងពួងហើយចូលទៅកាន់វិញ្ញាណញ្ញាយតនៈឈានដោយធ្វើទុកក្នុងចិត្តថាវិញ្ញាណមិនមានទីបំផុតដូច្នេះនេះជាវិមោកទី5បុគ្គលដែលកន្លងនៅវិញ្ញាណញ្ញាយតនៈឈានដោយប្រការទាំងពួងហើយចូលទៅកាន់អកញ្ចញ្ញាយតនៈឈានដោយធ្វើទុកក្នុងចិត្តថាអ្វីតិចតួចក៏មិនមានដូច្នេះនេះជាវិមោកទី6បុគ្គលដែលកន្លងនៅអកញ្ចញ្ញាយតនៈឈានដោយប្រការទាំងពួងហើយចូលទៅកាន់នេវសញ្ញានេសញ្ញាយតនៈឈាននេះជាវិមោកទី7បុគ្គលដែលកន្លងនៅនេវសញ្ញានេសញ្ញាយតនៈឈានដោយប្រការទាំងពួងហើយចូលទៅកាន់សញ្ញាវេទយតនិរុទ្ធសេចក្តីរលត់នៃសញ្ញានិងវេទនានេះជាវិមោកទី8និងអភិញ្ញា6នេះបានដល់1អដ្ឋិវិធិគឺសំដែងរិទ្ធបាន2ពីទិបអសោតៈគឺត្រជាក់ទិប3ចេតោបរិយញ្ញាណគឺកំណត់ដឹងចិត្តអ្នកដតី4ពពេនិវាសានុសតិញ្ញាណគឺរលឹកដឹងចិត្តបាន5ទិបចក្ខុគឺផ្នែកទិប6អាសវៈខយញ្ញាណគឺដឹងធ្វើឲ្យអាសវៈអស់ខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងសាសនារបស់ប្រពុតខ្ញុំក៏បានបដិបត្តិហើយកាលព្រះនាងសកលាភិក្ខុនីបានសម្រេចដល់ព្រះអរហន្តជាព្រះអរហន្តីហើយជាអ្នកស្ទាត់ជំនាញក្នុងទិបចក្ខុព្រោះភាពជាអ្នកបានកសាងបុណ្យបារមីទុកមកហើយព្រោះដូច្នោះព្រះទោសពលព្រះអង្គក៏បានតែងតាំងប្រធិរីទុកនៅក្នុងតំណែងដ៏ប្រសើរក្នុងកណ្ដាលបរិស័ទទាំង4ដូចមានសម្ដែងនៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតថាអេតតកាំងភិក្ខវេមមសាវិការណាំងភិក្ខុនៃណាំងទិបចក្ខុកាណាំងយតិទាំងសកលាមនាលភិក្ខុទាំងឡាយសកលាធិរីជាអេតតកៈគឺជាអ្នកប្រសើរជាងភិក្ខុនៃទាំងឡាយដែលជាសាវិការរបស់តថាគតផ្នែកខាងមានចក្ខុទិបឬផ្នែកទិបព្រះនាងសកលាធិរីនោះបានពិចារណាដល់ការបដិបត្តិនៃខ្លួនក៏កើតបិតិសោមនស្សបានពោលគាថាទាំងនេះជាឧទានដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយធេរីគាថាថាអាត្មាអញកាលនៅក្នុងផ្ទះបានស្ដាប់ធម៌របស់ភិក្ខុនៃហើយឃើញធម៌ប្រាសចាកទូលីគឺកិលេសជាធម៌នាំសត្វឲ្យចេញចាកតណ្ហាជាហេតុនាំសត្វឲ្យបានសេចក្តីសុខមិនឃ្លាតអាត្មាអញនោះបានបោះបង់ចោលនៅកូនប្រុសផងកូនស្រីផងទ្រពនិងស្រូវផងបានឲ្យគេកសក់ហើយមកបួសនៅក្នុងធម្មវិន័យអាត្មាអញកាលនៅជាសិក្ខាមាណាបានញ៉ាំងមគ្គខាងលើឲ្យកើតបានលះបង់រាគៈនិងទោសៈផងអាសវៈទាំងឡាយដែលតាំងនៅជាមួយគ្នានឹងរាគៈទោសៈនោះផងលុះអាត្មាអញបានឧបសម្បទាជាភិក្ខុនៃហើយក៏រលឹកឃើញនៅពុព្វជាតិទាំងទិបចក្ខុមិនមានមន្ទិលដែលពួកសប្បុរសចម្រើនហើយក៏អាត្មាអញបានចម្រាស់ហើយអាត្មាអញបានឃើញសង្ខារទាំងឡាយដែលកើតអំពីហេតុមានសភាពទ្រុឌទ្រោមថាជារបស់ដតីហើយបានលះអាសវៈទាំងអស់ជាអ្នកមានចិត្តត្រជាក់បានរំលត់ទុក្ខហើយចប់
ជីវប្រវត្តិរបស់ព្រះនាងសកលាធិរីតែប៉ុណ្ណេះខ្ញុំប្រកករណាខ្ញុំបាទសូមថ្លែងអំណរអគុណដ៏ជ្រាលជ្រៅចំពោះអស់លោកលោកស្រីលោកយាយលោកតាប្រកករណាគ្រប់ព្រះអង្គមិត្តអ្នកស្ដាប់គ្រប់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់នៅជីវប្រវត្តិរបស់ព្រះនាងសកលាធិរីមកប៉ុណ្ណេះក៏សូមចែករំលែកនូវបុណ្យកុសលដែលកើតអំពីធម្មទាននៅក្នុងឱកាសពេលនេះចែកជូនប្រគេនដល់អស់លោកលោកស្រីលោកយាយលោកតាប្រកករណាគ្រប់ព្រះអង្គមិត្តអ្នកស្ដាប់គ្រប់គ្នាសូមឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើននិងមានបញ្ញាសម្បត្តិគ្រប់គ្រប់គ្នាសូមអនុមោទនា